រយៈពេល9ថ្ងៃគិតចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី11ការបង្ក្រាបករណីព្រំមទ័នដែលធ្វើឡើងដោយនគរបាលចំណុះក្រសួងមហាផ្ទៃគឺបានជាលទ្ធផលគួរឲ្យកត់សម្គាល់នៅក្នុងរយៈពេល9ថ្ងៃនេះសមត្ថកិច្ចនគរបាលចំណុះក្រសួងមហាផ្ទៃគឺបានបង្ក្រាបបទល្មើសព្រំមទ័ននានាគឺចំនួន76ករណីដែលក្នុងនោះគឺថាបានឃាត់ខ្លួនអ្នកដែលពាក់ព័ន្ធនឹងបទល្មើសទាំងអស់នឹងចំនួន153អ្នកបាទខ្ញុំសូមជម្រាបជូនថាបទល្មើសព្រំមទ័នរយៈពេល9ថ្ងៃនេះគឺបានកើតឡើងនៅក្នុងភូមិសាស្ត្ររាជធានីខេត្តចំនួន22ដែលនៅភ្នំពេញគឺមានចំនួន21អ្នកដែលសមត្ថកិច្ចបានឃាត់ខ្លួនពាក់ព័ន្ធបទល្មើសព្រំមទ័ននៅខេត្តកណ្ដាលគឺឃាត់ខ្លួនបានចំនួន24អ្នកបាទបាត់ដំបងចំនួន13នាក់សៀមរាប9នាក់ស្វាយរៀង8នាក់កពត8នាក់ព្រះវិហារ8នាក់ត្បូងឃ្មុំ8នាក់និងខេត្តមួយចំនួនទៀតគឺបានតិចតួចដែលខ្ញុំមិនចាំបាច់លើកឡើងមកបន្ថែមពាក់ព័ន្ធបទល្មើសព្រំមទ័នដែលសមត្ថកិច្ចនគរបាលចំណុះក្រសួងហត្ថលេខាបានបង្ក្រាបនៅក្នុងរយៈពេល9ថ្ងៃនេះបទល្មើសទាំងអស់នោះមានដូចជាໃນបົດល្មើសលួចបាទអង្គហ៊ុនសាឆោបោកករណីលួចដែលមានស្ថានភាពទូដែលភាកច្រើនយើងហៅថាប្លន់ជាដើមនោះករណីឃាតកម្មនិងបົດល្មើសរំលោភសេពសន្តិវៈជាដើមនេះគឺជាកិច្ចប្រតិបត្តិការដើម្បីថែរក្សានៅសន្តិសុខសណ្ដាប់ធ្នាប់និងសវត្ថិភាពសង្គមនៅក្នុងទស្សនៈនៃផ្ដល់ភាពកក់ក្ដៅជូនប្រជាពលរដ្ឋតាមគូការដឹកនាំរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីនិងបទបញ្ជាដឹកនាំជាប្រចាំរបស់ឯកឧត្តមអភិសន្តិបណ្ឌិតសោសខាបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទហើយខ្ញុំសូមជម្រាបជូនដែរថាពាក់ព័ន្ធទៅនឹងការបក្រាបបទល្មើសព្រំមទ័ននេះគឺជាសមត្ថកិច្ចរបស់នគរបាលយុតិធធនគរបាលយុតិធធមានសំខាន់2ដែលជាទូអង្គកលឹះទី1គឺនគរបាលជាតិក្របខណ្ឌក្រសួងមហាផ្ទៃទី2គឺកងរាជអាវុធហត្ថបាទក្នុងក្របខណ្ឌនេះគឺខ្ញុំជម្រាបជូនតែកិច្ចប្រតិបត្តិការរបស់នគរបាលជាតិក្នុងក្របខណ្ឌក្រសួងមហាផ្ទៃទេកាលណារឿងព្រំមទ័នអ្នកដែលប្រព្រឹត្តបទល្មើសគឺត្រូវប្រឈមមុខនឹងទណ្ឌកម្មនៃព្រំមទ័នទណ្ឌកម្មព្រំមទ័នគឺមាន2សំខាន់ទី1គឺទោសពន្ធនាគារបាទហើយមួយទៀតគឺពីនៃជាប្រាក់ពាក្យថាពីនៃជាប្រាក់នេះគឺជាទោសដែរប៉ុន្តែគ្រាន់តែបង់ជាប្រាក់ប៉ុន្តែគឺត្រូវជាប់នៅក្នុងលិខិតកោតទោសនៅពេលដែលយើងទៅធ្វើលិខិតកោតទោសនៅក្រសួងយុតិធម៌បាទនៅក្នុងរឿងព្រំមទ័នគឺនគរបាលយុតិធម៌គ្មានសិទ្ធិគ្មានអំណាចណាមួយនៅក្នុងការសម្របសម្រួលរឿងនោះដើម្បីបញ្ចប់ទេលើកលែងតែបទល្មើសមួយចំនួនតូចទេដែលច្បាប់កំណត់ថាដែលអាចធ្វើការសម្របសម្រួលឬក៏អាចរំលត់នៅបណ្ដឹងព្រំមទ័ននោះចោលនៅក្នុងលក្ខខណ្ឌដោយលើណានោះបាទក្រៅពីនេះបើសិនជាគេរកឃើញថានគរបាលយុតិធម៌ផ្អឹបសំណុំរឿងទុកអត់ចាត់ការឬក៏ទៅសម្របសម្រួលរឿងព្រំមទ័នបញ្ចប់ដោយទទួលបាននៅធ្នូណាមួយនោះពីភាគីអាហ្នឹងគឺថាត្រូវទទួលទណ្ឌកម្មនិងទោសទៅតាមបញ្ញត្តិច្បាប់កំណត់មានតែព្រះអញ្ញាទេដែលជាស្ថាប័ននៃអយ្យការនៅអមតុលាការនីមួយៗជាម្ចាស់បណ្ដឹងព្រំមទ័នឬក៏ហៅថាម្ចាស់បណ្ដឹងអាញាបាទគឺមានតែលោកទេជាអ្នកហៅថាធ្វើឲ្យបណ្ដឹងព្រំមទ័ននេះគឺថាដំណើរការឬក៏លើកចោលបើន័យថាមិនចោតប្រកាន់ជាដើមអញ្ចឹងទេសូមឲ្យច្បាស់រឿងនឹងហើយកាលណារឿងនៃព្រំមទ័នគឺនៃត្រូវធ្វើទៅតាមនីតិវិធីផ្អែកលើបទល្មើសជាក់ស្ដែងបទល្មើសមិនជាក់ស្ដែងបទល្មើសជាក់ស្ដែងគឺនរណាក៏មានសិទ្ធិចាប់ជនសង្ស័យឬជនល្មើសដែរបទល្មើសមិនជាក់ស្ដែងការចាប់ខ្លួនគឺមិនចេះតែធ្វើទៅបានទេលុះត្រាតែមានដីកាពីតុលាការអាចចេញពីខាងព្រះញ្ញាអាចចេញពីខាងជាក្រមស៊ើបសួរអាចចេញពីក្រមជំនុំជម្រះជាដើមបាទខ្ញុំគ្រាន់តែជូនជាដែលហៅថាការឆ្វែងយល់ទេបាទហើយសូមជម្រាបជូនដែរថារាល់បទល្មើសរាល់ជនសង្ស័យរាល់ជនល្មើសដែលត្រូវបានឃាត់ខ្លួនឬក៏ត្រូវបានចាប់ខ្លួននៅក្នុងបទល្មើសនោះគឺថានឹងបញ្ចូលទៅក្នុងប្រព័ន្ធគ្រប់គ្រងព័ត៌មានហៅថាបទល្មើសមួយបានន័យថា
pi song le nung nijey awai chang ai tha criminal data base ai chang je dam ne ba propuan krup krong ne podamien bot lmeu ru krat kam chang je dam te dambei krup krong muk sanya oy ban lo pa sa hai ko dambei ka ai tha kamnot ne savada robos bokul khnom kul dau ru kul bomnong thua awai tiet ne pe kham muk che dau ban chang te som kom ao pya puan ne ti muoy ba san che អំពើល្មមល្មមយើងអាចដកថយឬក៏កុំប្រព្រឹត្តជាដើមទៅបាទហើយយើងត្រូវគ្រប់គ្រងអារម្មណ៍របស់យើងឲ្យបានល្អប្រសើរបាទហើយយើងត្រូវសម្រេចចិត្តឲ្យបានគុតមុតបាទកុំធ្វើអ្វីទៅតាមអារម្មណ៍យើងកុំសម្រេចចិត្តទៅតាមការខឹងសម្បាដោយប្រការណាមួយបាទអញ្ចឹងគឺថាយើងអាចប្រឈមមុខនឹងការទទួលខុសត្រូវព្រមទានគឺទោសពន្ធនាគារឬក៏ទោសពិន័យច្បាប់ដែលសិតតែជាទណ្ឌកម្មព្រមទានទាំងអស់ហើយយើងមានឈ្មោះនៅក្នុងគេហៅថា criminal database ហើយនឹងលិខិតកោតទោសនៅពេលដែលយើងទៅធ្វើលិខិតកោតទោសនៅឯក្រសួងយុតិធម៌ខ្ញុំគិតថាជូនប៉ុណ្ណឹងខ្ញុំនឹងផ្ដល់ជូននៅព័ត៌មានពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិការរបស់សមាជិកឬក៏របស់នៃអញ្ញាធិបតេយ្យក្របខណ្ឌក្រសួងមហាផ្ទៃជូនដល់បងប្អូនជាអ្នកសារព័ត៌មានក៏ដូចជាបងប្អូនមហាជនដែលបានជ្រាបជាបន្តបន្ទាប់បាទសូមអរគុណសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ